ណូឈឺអត់ទីណាមានទឹកគឺទីនោះមានថៃថៃតែឈឺតែតាមមើលបើថៃច្រើនលឹងលឹងនេះហ៎រកបាច់ទៅគឺត្រីហាមមកនឹងទឹកជ្រងហ្មងព្រោះណារ៉ាសាគឺទៅម្យ៉ាងដែរតើរ៉ាសាឯងក្នុងទឹកមានត្រីហើយដល់ពេលតាមជួរទឹកជាងជានេះមានដំដងនៅជាប់មាត់ទឹកជាពិសេសមានដំណាំផ្សេងផ្សេងច្រើនប្រភេទទៀតព្រោះថាគេដំណាំផ្លែឈើហូបផ្លែគឺវាឲ្យផលខុសគ្នាមករាគុម្ភៈឯងទៅគឺផ្លែឈើផ្សេងទៅឲ្យផលដល់ពេលមិថុនាធ្នូយន្តទៅផ្សេងទៀតទៅអញ្ចឹងគឺយើងប្រមូលផលរហូតរយៈពេល12ខែហ្នឹងអញ្ចឹងគឺយើងបានផលរហូតពីផ្លែឈើផ្សេងគ្នានឹងហើយគាត់ពីដោម្ដងវិញប្រមូលផលគ្រប់ពេលគ្រប់ពេលហ្នឹងហើយប៉ុន្តែគាត់ការដាំដោវាយូរមែនប៉ុន្តែបើបានប្រមូលផលហើយប្រមូលរហូតហ្មងដោហ៎វាបកកតុយសบายវាណាបាយហ៎មិនយកបាយម្ដងខ្ញុំដឹងអានេះដងឯងចង់បានអីដាក់ជិតជិតនេះចង់ឲ្យវាមកជិតជិតហ្នឹងជិតជិតទឹកហ៎អូអូជឿនខ្លាំងណាស់នេះអីមកស្ះហ្នឹងមានចំនួនត្រីប្រហែល10000ក្បាលទេចា2000ក្បាល2000ក្បាលតែមើលទៅត្រីធំធំល្អហើយទំនួនប៉ុណ្ណាយើងអាចលក់បានអឺត្រីទំនួនដែលយើងអាចចាប់អ្នកលក់បានពី7ខាំទៅ1គីឡូឬក៏2គីឡូហើយរយៈពេលប្រហែលជា1ខែជាង2ខែទៀតបាទខ្ញុំប្រមូលលក់ពួកឯងថាត្រីនេះវាមានគីឡូ7ខាំហើយខ្ញុំចង់តោះវាបានគីឡូធ្ងន់ណាប៉ុណ្នេះ7ខាំហ្នឹងហ្នឹងហើយបើស្អីយើងទុកបានកន្លះខែទៅ1ខែទៀតទៅវាកាន់តែធំល្អចឹងទៅត្រីវាបានថ្លៃហ្នឹងហើយវាធំគីឡូអូយហាមត់ខ្ញុំល្មមៗនេះអាចទិញបានតា
មានអីម៉ាស៊ីនកាត់ស្មៅស្អាតដែរម៉េចដែរមានម៉េចដែរសាទំនើបហ្នឹងទៅទៅហ្នឹងហីនេះហ่าចង់បញ្ជាក់ប្រាប់ថាកែកសកលសម័យលើគឺទំនើបហាគេអត់ចាំបាច់ប្រើមកគេកន្ធែកកន្ធែអីឯងបើយើងប្រើម៉ាស៊ីននេះយើងមានយកបាក់តែបាក់មកតែពីរបីជុំហើយបាត់បើមិនដូច្នេះយើងប្រើកន្ធែកកាត់ទាំងហ្នឹងមួយថ្ងៃមិនហើយអូនេះជាការខំប្រឹងប្រែងរបស់យើងហ្នឹងហីប្រមូលផលរបស់យើងយូរទៅយើងអាចទិញបានមួយគ្រឿងហើយមួយគ្រឿងហ្នឹងតម្លៃប្រហែលប្រមាណដែរសាលើគិតជាលុយខ្មែរ20លានបើគិតលុយដុល្លារ5000ដុល្លារ5000ដុល្លារហ្នឹងថ្លៃគួសមណាស់ហ្នឹងអញនិយាយបានថាថ្លៃក៏បានមកគួសមក៏បានប៉ុន្តែទាំងអស់នេះចង់បង្ហាញប្រាប់ថាចែកកសិករនៅស្រុកយើងក៏អត់ចាញ់នៅបរទេសដែរឃើញហ្នឹងមានរបស់ទំនើបប្រើដូចតែគ្នាហ្នឹងអូឥឡូវជួគ្នាហើយឯខាងនោះម្ដងនៅខាងនោះទៀតហ្នឹងហ្នឹងខាងនេះទីមកចប់ឈូកស្អាតបងអូនចាប់ដើមអញញ៉ាំញ៉ាំមើលដូរកាយវិការខ្លាំងណាហើយនេះមើលមើលស្អាតអត់ស្អាតបងអបងសុំចែកឈូក4ដបផ្លែបានអត់បងអូ4ដបផ្លែបងស្មើ4ដបកាឆាមានអីបែរតើអូននេះចិត្តចិត្តដៃមួយកណោហើយបើសិនណាមានមិត្តភ័ក្តិអីចង់ចូលមកលេងហើយថោរុកលេងអីកន្លែងបងឈូកបងមកមកអត់អីទេព្រោះថាបងដាក់បងដាំឈូកនេះគឺដាំលម្អទុកឲ្យក្មេងៗចូលថតហ្នឹងហើយនៅមុខនោះគឺបងប្អូនចាំចាការតាមអីហ្នឹងពេលមកលេងមិនអីទៅអាចមានសម្ដានតិចតិចទួចអញ្ចឹងទុកឲ្យក្មេងៗមើលចាការមើលអីហ្នឹងចាហើយកុំភ្លេចណាជួយប្រាប់បើមិត្តភ័ក្តិនៅសាលាដូចគ្នាមកមកលេងផងចាបងតោះឥឡូវនោះខាងមានឈូកអូអានេះចិត្តដៃបេះបានតែណោនៅកណ្ដាលបានជ្រលនោះឆ្ងាយឆ្ងាយដៃពេងមកលោកខ្រួយយកទៅពួកមកតាមមកហើយបេះតាមចិត្តចោះចានោះនៅមុខមានទៀតអូនៅខាងនេះមកផ្លែទៀតអូស្ទើមកទេតែខាងនោះវិញអូណែមួយទៀតនេះល្មមបេះហ្មងតែអូអូជួយទុកបងមាននឹងឆ្ងាយដៃបន្តិចណែណែទៅថែបានទៅ
ទៅណែចាំបងបែរបួនដល់ផ្លែទៀតអត់ស្កាវិញណាអូយមកបាក់ជាងគេណែអូនហាមកពីញ៉ាំណែខ្ចីញ៉ាំហីបងសោះអត់ណៃមកម្នាក់ឯងតាណែអូជួយកណែអឺវានឹងឆ្ងាយឆ្ងាយពេលណោក្នុងសបោតោះលក្រោយកុំភ្លេចណាកុំភ្លេចមកចេះវិញចេះវិញអីហ្នឹងមិត្តភក្តិមិត្តអីមកលេងហ្នឹងមកថតរូបអីលេងទៅការឈប់មិញមិញអត់មានកណាញ់ទេមកខាងនោះមិនឆ្ងាយឆ្ងាយវាដាក់អីអានេះឆ្ងាយវាដាក់នោះវាចិត្តស្រួលបែ